វ៉ាវប្រសាពិតជាស្ថាប័នដ៏គួរឲ្យជឿជាក់មកគលឹករុះរីរាក់តាក់ផ្ដល់ទំនុកចិត្តនិងសុវត្ថិភាពមែនសាច់ប្រាក់របស់ពួកយើងខិតខំប្រឹងប្រែងធ្វើការដើម្បីយើងទាំងអស់គ្នាដោយទទួលបានអត្រាការប្រាក់កាន់តែខ្ពស់និងងាយស្រួលចាត់ចែងសាច់ប្រាក់គ្រប់ពេលវេលាគ្រប់ទីកន្លែងដាក់ប្រាក់សន្សំនៅប្រសាជាជម្រើសដ៏ឆ្លាតវៃព័ត៌មានលម្អិត023ឬ086 9999 11ប្រសារីចម្រើនជាមួយគ្នា